ណាថ្វាយអង្គមព្រះអង្គគ្រូចារិកាព្រះអង្គសូត្រស្ដាំឆ្វេងព្រះអង្គមន្ត្រីសង្ឃព្រះអង្គសាមណេរសមណសិស្សគ្រប់ព្រះអង្គដោយសេចក្តីគោរពមុនដេចគុណមកធ្វើអីដឹងដែរកណាដឹងអស់ហើយព្រះអង្គហើយណាដោយសារមានចពរច្រើនអញ្ចឹងបដិជាប្រគុណចារិកាក៏ដូចជានិគុណគ្រូសូត្រស្ដាំឆ្វេងបានឯកភាពចាត់ចែងចពរប្រគេននិគុណគ្រប់អង្គហើយចពរនេះគឺបានមកពីកឋិនទានកណាកឋិនទានដែលយើងគិតថាឆ្នាំនេះមិនបានត្រៃជីវរគ្រប់អង្គប៉ុន្តែការរំពឹងទុកនោះគឺលើសពីការកំណត់កណាយើងបានជីវរត្រៃលៀងនឹងមានដល់ទៅ1325ត្រៃលៀងកណាអញ្ចឹងត្រូវប្រគេននិគុណគ្រប់ព្រះអង្គទាំងអស់តាមការចាត់តាំងរបស់និគុណចារអធិការនិងព្រះសង្ឃមន្ត្រីសង្ឃមិនមែនខ្ញុំកណាអ្នកចាត់ចែងទេណាកុំឲ្យថាកឋិនទានជាទានរបស់ព្រះសង្ឃចូលលោកគ្រូកកដាមកចែកព្រះសង្ឃមិនមែនទេកណាអត់ចែកទេកណាប្រគេនព្រះសង្ឃរួចរាល់អស់ហើយតែខ្ញុំកណាគ្រាន់តែចូលរួមខ្លះក្នុងនាមជាគ្រូក្នុងនាមជាអ្នកធ្លាប់គ្រប់គ្រងចាត់ចែងព្រោះជាទាននេះបរិស័ទគាត់ខំណាព្រះអង្គគាត់ខំមួយត្រៃ40ម៉ឺនហើយមកលៀង12ម៉ឺនហើយមិនមែនស្រួលរទេ40ម៉ឺនរៀលមិនមែនស្រួលរ12ម៉ឺនរៀលក៏មិនមែនស្រួលរហើយគាត់ខំមិនបានជើញមកផ្ទាល់តែគាត់ខំផ្ញើខំប្រមូលខំរែងគៀសបរិស័ទគ្នាគាត់នឹងដើម្បីធ្វើម៉េចឲ្យបានត្រៃកឋិននឹងគ្រប់ចំនួនព្រះអង្គណាគ្រប់ចំនួនព្រះអង្គអញ្ចឹងសង្ឃឹមថាព្រះអង្គបានជាពលនេះទៅមិនត្រូវលក់ដោះដូរទេដោយសាររាល់ឆ្នាំហ្នឹងតើចែកប្រគេនជាពរទៅមានអ្នកដើរទិញណាមានអ្នកដើរទិញជាពរឲ្យតម្លៃថោកហើយតម្លៃយើង12ម៉ឺនរៀលពេលខ្លះបានតែ3 4ម៉ឺនអញ្ចឹងសុំចិត្តសុំបតីព្រះអង្គគ្រប់អង្គហ្នឹងមិនអនុញ្ញាតឲ្យលក់ទោះបីអ្នកមកទិញមិនក៏ដោយណាស្រាប់បានទេព្រះអង្គណាឬគ្រប់អង្គទេហ្នឹងហើយសុំចិត្តថាមិនអនុញ្ញាតឲ្យលក់ជីវរទោះបីមានឈ្មួញមកទិញក៏ដោយហ្នឹងហើយហើយបើព្រះអង្គណាលក់ខ្ញុំកណាទុកដាក់លើគ្រូសូត្រឆ្វេងទុកឲ្យព្រះអង្គអ្នកចាត់ចែងចោះព្រោះអាណិតញាតិញោមគាត់ខំប្រគេនខំប្រមូលបច្ច័យមកដើម្បីបានសម្ពុតត្រៃកឋិនទុកប្រគេនព្រះអង្គហើយដល់ព្រះអង្គ បានមកតាមអ្នកមកទិញគេចេះតែទិញយកទៅធូរថ្លៃធូរថ្លៃលក់អស់តាមគេចឹងសមទេសមគាត់បីជាមួយសទ្ធាជ្រះថ្លារបស់គាត់ទេសមទេកណាអត់សមទេហើយបើអត់សមអញ្ចឹងនៅពេលដែលបានបច្ច័យ4ក៏ដោយបានត្រៃជីវរក៏ដោយត្រូវព្រះអង្គនឹកឃើញញាតិញោមណានឹកឃើញញាតិញោមយាយគេយាយយើងតាគេតាយើងម៉ែគេម៉ែយើងឪគេឪយើងខំសស្រាក់សស្រាំដើម្បីយើងមើលតែថ្ងៃម្សិលមិញដឹងស្រេចហើយព្រះអង្គពុទ្ធបរិស័ទច្រើនទេម្សិលមិញកណាហើយមិនមែននៅចិត្តចិត្តទេណាព្រះអង្គណានៅឆ្ងាយណានៅឆ្ងាយខេត្តនេះខេត្តនោះជាយប្រទេសណាធ្លាយដល់កម្ពុជាក្រោមក៏អញ្ជើញមកណប្រទេសមានជ័យមណ្ឌលគិរីស្ទឹងត្រែងសៀមរាបកំពង់សោមកោះកុងឆ្ងាយឆ្ងាយមកសម្រាកសម្រាននៅទីនេះបានចូលជាពរចូលត្រៃលៀងដើម្បីជាវប្រគេនព្រះអង្គហើយយកបើព្រះអង្គយកទៅលក់ដោះដូរបន្តមានន័យថាម៉េចមានន័យថាយើងអត់មានចិត្តមានបតីនឹងអាណិតគាត់ផងណា120,000រៀលមួយលៀងមិនស្រួលរហើយក៏មិនជារឿងដែលងាយដែរ400,000រៀលក៏មិនមែនជារឿងងាយដែរកណាអញ្ចឹងសូមព្រះអង្គមេត្តាជ្រាបគ្រប់អង្គណាហើយបើព្រះអង្គណាឆ្លៀតយកទៅលក់ទៀតមានន័យថាព្រះអង្គគ្មានឧត្តមគតិមួយអាណិតពុទ្ធបរិស័ទទេនឹងសូមព្រះអង្គជ្រាបណាណាដែលព្រះអង្គដែលមិនលក់រក្សាជីវរនឹងប្រើមានន័យថាព្រះអង្គអាណិតស្រឡាញ់ញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីដោយសេចក្តីដឹងគុណពួកគាត់ដែលគាត់បានឧបត្ថម្ភនិងចិញ្ចឹមយើងតែបើព្រះអង្គឆ្លៀតលក់តាមគេមកលបួងថាជីវរនឹងលក់ទៅ30000 20000 50000ព្រះអង្គចេះលក់តាមគេដែរមានន័យថាព្រះអង្គមិនអាណិតញាតិញោមហើយក៏ព្រះអង្គមិនមែនជាអ្នកបួសឲ្យសមរម្យគួរនឹងជាទីជ្រះថ្លារបស់បរិស័ទទេស្ដាប់បានទេព្រះអង្គនឹងគិតណាព្រះអង្គគិតណាខ្ញុំកណានិយាយដូច្នេះដើម្បីចង់ឲ្យព្រះអង្គគិតហើយមិនមែនជារឿងស្រួលទេហើយក៏មិនមែនជារឿងលេងសើចដែរដែលយើងបានជីវរបានត្រៃដល់ទៅ1325ត្រៃលៀងនេះមិនមែនជារឿងលេងសើចទេគឺជារឿងដែលបរិស័ទជ្រះថ្លាជាមួយយើងហើយគិតនោះលោកគ្រូផងចាតិកាកុសលស្ដាំឆ្វេងត្រីសង្ឃអ្នកមានភារៈកិច្ចជួយខ្ញុំកណាលោកអាចារ្យលោកអាចារ្យច្រើនទៀតគិតគូរត្រៃរជីវរសម្រាប់ធ្វើអង្គកឋិនដើម្បីប្រគេនព្រះអង្គខ្លាចព្រះអង្គអត់មានចពរប្រើព្រោះព្រះអង្គមានចពរទៅតែមិនតិចបន្តួចខូចអស់ប្រឡាក់អស់ចឹងបានកឋិនបានចពរប្រើហើយដល់ពេលព្រះអង្គមិនទុកដាក់ទៀតព្រះអង្គមិនអាណិតព្រះអង្គគ្រូលោកគ្រូលោកគ្រូទេមិនត្រឹមតែមិនអាណិតញាតិញោមទេអត់អាណិតលោកគ្រូលោកគ្រូទៀតណាព្រះអង្គណាស្ដាប់បានណាព្រះអង្គណាកុំបានតែមាត់ណាព្រះអង្គកណាកណាអត់វាយទេព្រោះកណាប្រសក់តែកណាអរតនីនិមន្តលោកគ្រូសោតលោកគ្រូសោតជួយពិនិត្យមើលបើលោកគ្រូសោតលោកគ្រូសោតពិនិត្យមើលឃើញថាមិនប្រក្រតីអាហ្នឹងលើលោកគ្រូសោតលោកគ្រូសោតទៅលោកធ្វើអីក៏ធ្វើទៅកណាមិនមែនអ្នកវាយទេណាព្រះអង្គ នឹងចាំមែនលោកគ្រូកកដាលេសឹកឲ្យមកវាយឯងអត់ទេមិនហ៊ានវាយទេខ្លាចបាបហើយក៏មិនហ៊ានស្ដីឲ្យដែរតែលោកគ្រូក្នុងនាមជាគ្រូក្នុងនាមជាអាណាព្យាបាលគ្រាន់តែប្រាប់នៅអ្វីដែលជាបំណងរបស់គ្រូនិងពុទ្ធបរិស័ទឲ្យបានជ្រាបថាខ្ញុំកណាពុទ្ធបរិស័ទអស់លោកសពបរោះបានជាវត្រៃជីវរធ្វើកឋិននេះគឺដើម្បីបាននិគុណម្ចាស់ប្រើគ្រប់អង្គទាំង375ព្រះអង្គហើយនឹងបានសល់ខ្លះតម្កល់ទុកក្នុងឃ្លាំងទុកប្រើប្រាស់បន្តទៅទៀតនៅថ្ងៃខាងមុខត្រូវដោះដូរជីវរចាស់ជីវរថ្មីអង្គខ្លះត្រូវជពប្រឡាក់ពី3ថ្ងៃហ្នឹងប្រឡាក់អស់ស្បង់លហែកអីចឹងទៅត្រូវដោះដូរជាប្រចាំអញ្ចឹងជារឿងដែលល្អបំផុតសម្រាប់ឆ្នាំនេះណាអញ្ចឹងក្នុងមួយព្រះអង្គយើងទទួលបានជពមួយលានណាព្រះអង្គណាមួយលានហ្នឹងសម្រាប់នេនណាហើយដល់ភិក្ខុសម្រាប់ត្រៃហើយក្នុងនោះដែលគុណចារិកាចាត់ចែងបច្ច័យប្រគេនលោកមួយអង្គបានអញ្ចឹងបច្ច័យកឋិនយើងហ្នឹងបើប្រគេនមួយអង្គ100000ក៏អត់គ្រាន់ដែរព្រះអង្គយើងបានតា200លានជាងហើយបើយើង300អង្គមួយអង្គ100000អស់ប្រហែល100លានហើយព្រះអង្គមើលគិតមើលព្រះអង្គបានប្រហែល100លានណាបើមួយអង្គ100000អត់300លានដូចអត់គ្រាន់ទេណាហើយបច្ច័យកឋិនយើងបានតែ200លាន200លានហ្នឹងក៏ចាត់ក៏ចែងខ្លះប៉ុន្តែត្រូវតែចាត់ចែងប្រគេនតិគុណដូចតែរាល់ឆ្នាំអញ្ចឹងហើយគ្រាន់ថា200លានហើយនឹង10000ដុល្លារជាងបន្តិចហ្នឹងបើប្រគេនមួយអង្គ100000នឹងអត់គ្រាន់ទេកណាអត់គ្រាន់អង្គទេតែទុកឲ្យនិគុណចារិកាចាត់ចែងថាត្រូវប្រគេនមួយអង្គប្រមាណមួយអង្គប្រមាណភិក្ខុបវរណាប្រមាណព្រះអង្គសាមណេរបវរណាប្រមាណហើយនឹងលោកអាចារ្យគណៈកម្មការចាត់ចែងត្រូវប្រគេនព្រះអង្គសូត្រញាត់ព្រះអង្គហត្ថបាសព្រះអង្គក្រាលក្រងទៀតណាអញ្ចឹងខ្ញុំកណាមានតែប៉ុណ្ណេះហើយសូមអរព្រគុណហើយក្នុងនាមខ្ញុំកណាតំណាងឲ្យលោកអាចារ្យគណៈកម្មការឬអ្នករៀបចំកឋិនទាំងអស់សូមគោរពថ្លែងអំណរគុណដល់ពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលបានចូលរួមជាកឋិនទានដើម្បីបានត្រៃជីវរសម្រាប់បវរណាប្រគេនដល់ព្រះសង្ឃសមណសិស្សនៅវត្តប្រាសាទនាងខ្មៅទាំង375អង្គហើយរួមនឹងបានសល់ជីវរខ្លះទុករៀបចំបំពោះកលបុត្រនាថ្ងៃខាងមុខផងដែរសូមប្រគេនជូនពរប្រគុណម្ចាស់គ្រប់អង្គគង់នៅទីនេះពុទ្ធបរិស័ទនៅខាងក្រៅប្រទេសក្នុងប្រទេសឆ្ងាយឆ្ងាយសូមបានសេចក្តីសុខចម្រើនប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នា